Cambodia's Got Talent មានធម្មបលជំរុញដ៏ខ្លាំងក្លាពីគូជុលឯងមិនបើកព្រៃធំកុយនេះជាអ្នកម៉ែកំពុងសម្រោអ៊ុយជាតិដាក់មកដាក់មកឲ្យគ្រប់រសជាតិកុំភ័យបងឆ្លៀតដាំងឲ្យអង្គអ៊ុយមើលទៅក្តាមប្រៃល្អម្លេះមែនហើយកុំចេះងាតែថាក្តាមនោះតើក្តាមប្រៃនឹងបានមកពីណាបើសងជីវ៉ាវារួងទេអូនអូយអស់បានហូបហើយទោះជាមិនបានល្អឥតខ្ចោះតែនេះជាការបង្ហាញសមត្ថភាពបង្ហាញពីភាពក្លាហានហ៊ានធ្វើកិច្ចការជាច្រើនដើម្បីជីវិតប្រចាំថ្ងៃតាំងពីម៉ែវាយចោលកូនគេស៊ីអស់ហើយនេះម៉ែកូនទៅណោះមកមកណាគេឡានគេស៊ីអស់ហើយកូនក្លៀនមកលេងមកគេស៊ីអស់ហើយ Yes ណាអ្នកម៉ែកំពូលសម្រស់អ៊ុយជាតិអាចធ្វើអ្វីៗដែលមនុស្សធម្មតាមិនអាចធ្វើបានតែគាត់អាចធ្វើបានហើយធ្វើបានយ៉ាងល្អថែមទៀតផងគ្មានអ្វីជាឧបសគ្គសម្រាប់គាត់នោះទេគាត់បានបោះជំហានឆ្ពោះទៅមុខជានិច្ចបងស្រីអ្នកម៉ែអ៊ុយជាតិក្រុមទាំង3នេះបន្តទៅវគ្គឡាយសូមែនមែនកាលពីប្លងវគ្គមុនហ្នឹងភ័យអអូយដល់ពេលគណៈកម្មការយើងបានបង្កាសថានឹងបានបន្តទៅវគ្គឡាយសូអូយរូបភាពយេចាសសូមអរគុណមែនទែនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនឹងគាំនាំយកនៅអ្វីដែលឲ្យផ្លៃឲ្យរំភើបសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយជាចុងក្រោយសូមពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាកុំភ្លេចជួយគាំទ្រនៅផ្សារសាជួយអ្នកម៉ែអ៊ុយជាតិផងណាសូមអរគុណពេលនេះសូមស្វាគមន៍អ្នកម៉ែកំពុងសម្រោអ៊ុយជាតិLook, look, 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 look
ពពកនឹងវិញមកវិញរកយើងទាំងពីរអ្នកដល់កូនណាម្ចាស់ជ័យវត្តអូនអើយបងនោះស្ដាយស្មោះអូនអូននឹងរកចាំបងទីនេះបងសំឡាញ់ចាំyou
តាដងអះបន្លែបង្ការលោកពូជួយលោកវិញទៅបញ្ញាប់ណាលោកពូខ្ញុំចាំប្តីខ្ញុំលោកពូលាឡើងខ្ញុំយល់ពេលតើអ្នកមិនដាក់អើយអើយមកជើងមកសាក់ទៅលើមកដល់លើចាំពូមកដល់មិនមកលោកពូខំតាមតាមជូនគាត់គេរបស់ធម្មជាតិមិនដែលអីគាត់អង្គភើមក៏ដូចចាជីវិតអូនអើយអង្គដូចលោកពូប្រញាប់ណាស់លោកពូប្តីខ្ញុំមកវិញឥឡូវអើយលោកពូជួយយកតិចទៅលួនបាទរភើបងប្អូនភ័យអត់យកដឹកគេលួនមកទេអឺដាស៊ីហ៎តំបងក៏សុំយើងទាំងអស់គ្នាបាទក៏សុំបាទជំរាបជូនថ្ងៃនេះគាត់ទៅជការសំដែងទេខុសទាស់កន្លែងណាសុំផ្កាយប្រកាន់ព្រោះអ្វីដែលជារូបភាពមួយនេះគ្រាន់តែចាំបង្កើតជំនួនទស្សនវិជ្ជាថ្មីមួយជូនដល់ប្រិមត្តទស្សនវិជ្ជាជនរបស់យើងទាំងអស់គ្នាសុំកម៉ាតោផងដែរព្រោះអានេះគឺជាការសំដែងណាអរគុណបាទនេះជាការសម្ដែងឈុតឆាកប្លែកម៉ែអ៊ូជីតហ្នឹងចំណាំគាត់ស្ទាយគាត់អត់ដល់មកគាត់តែងខ្លួនអស់ចាមែនទែនប្លែកសម្រាប់ការតបតែងខ្លួនរបស់គាត់បាទបាទអរគុណច្រើនហេបុថៃហើយក្រុមការងារធ្វើបាបក្រឹមទៀតបាទបន្តចាក់មួយទៅបាទមានតែបកគលឱកាសនេះជូនដល់ស៊ុបចាច់ទេបាទអាចកាត់បានសូមជឿស៊ុបចាច់បាទក្រឹមអាអរេក្រមចង់ឲ្យឡើងមកខមមិនលើឆាកបាយអីទៅហ្នឹងហើយអរគុណម៉ែអ៊ូជាតិម៉ែអ៊ូជាតិស្មាអ៊ូយេអត់ស្ងៀមមែនហ្នឹងមែនអត់ហើយឡើងទៅសស្កអបងប្អូនស្កហ្នឹងបាទអរគុណលទៀតសៀវអូយបែងាអញលេចដឹងខ្មោចលើអាបែរនេះលិតក៏ទីបែរនេះលិតក៏បានស្រែកក៏បានទៀតទៅទាំងប្រមហ
កនេះជក់ក៏បានទៀតមិនស៊ីពវៀនកូនចង់ស៊ីចង់ស៊ីផងកូនមិញណែអរគុណអរគុណម៉ែអ៊ូជាតិម៉ែអ៊ូជាតិបាទសម្រាប់លើកនេះអរេតាហើយតាហែកមាត់ឡហែកមាត់ឡណាស់ស្គៀមិនបាត់មិនក្រៅអរេត្រត់ចាប់ឡណាដោះមុខចេញពឺឡអកូនជប់នេះធ្វើបានល្អហើយផាត់មុខខ្មោចសុតមកតែទៀតហើយអត់តែអ្នកមើលតែអ្នកមើលតែទស្សនជនបាទអូយកអមយកអមសោះអូយកអមគាត់បាទគាត់ទៅបោលបោលខាងទុំបោលខាងទុំបាទបាទអមឯងបាទសុបចាច់កំពុងតែរំធត់បាទបាទអរគុណបាទសុបចាច់ក្រឹមមានអីចង់បន្តបាទមានអីវាបោកវាអរគុណប៉ុណ្្នឹងឯងបាទហើយជូនពរយប់នេះនឹងមិនឯងមកនេះមកយប់នេះបាទមើលលែមយ៉ាងឯងខ្មោចបាទសូមជូនពរយប់នេះឲ្យបងប្អូនមើលទៅឃើញជាស្ដាយទេបាទមើលបងប្អូនណាដែលស្រឡាញ់ខ្មោចគាត់សូមវត់ឲ្យផងទៅបាទអរគុណអរគុណបាទជំរាបតសំការយកឃើញពី Super Jack KOY បាទអរគុណច្រើនណាស់បាទឃើញតែប្លែកចម្លែកអារម្មណ៍ដែរប៉ុន្តែគាត់ថាអត់ស្ដាប់យើងនឹងស៊ីអត់ស្ដាប់សោះមកមើលយន់ទុងមកស៊ីអញ្ចឹងបាទហើយយ៉ាងទៀតសូមជូនពរអមុកចឹងរហូតហ្នឹងក្តៅក៏ហាយអាឲ្យចប់ក៏ភ្នែកនៅលៀនថ្លល់ហ្នឹងអូយប៉ែនេះបិស័យស្រីអាក្រក់ហ្មងណាបានហើយបានហើយអរគុណបាទជូនពរជប់ហ្នឹងបានពោតបានច្រើនអរគុណអរគុណបាទសុបច្ចៈខេវាយសូមបន្តសុបច្ចៈវិបុលបាទអរគុណច្រើនអ៊ុយជាតិហ្នឹងហើយអឺមកបលើយអរគុណអីរត់ពីអ្នកចង្ងល់ហ្នឹងអានេះមានអារម្មណ៍ថាស្ដាយក្រោយមិនឲ្យខ្លាំងដល់វាឡាយសូមែនទេស្ដាយក្រោយដល់20បានល្អហើយក៏ជាការបង្ហាញចូលរួមមួយក្នុងការថែរក្សាសិល្បៈទី7ហ្នឹងហើយសិល្បៈទី7ហ្នឹងហើយមានទាំងអស់អើយបាទដូចកុនដូចអីហ្នឹងហើយរឿងនាងនាថនេះក៏ជារឿងរបស់ខ្មែរយើងដែរបាទចង់បង្ហាញលើកមកអរគុណច្រើនដែលបានបន្លាចទស្សនិកជននៅស្ទូឌីយោផ្ទាល់អរគុណច្រើនជូនពរអាចបន្តទៅវគ្គក្រោយបានណាបាទអរគុណអរគុណបាទសូមបន្តការយកឃើញពីចែកសុខឃីមអូយខ្ញុំនិយាយតាមត្រង់ខ្ញុំមើលរឿងនាងនាថណារឿងមែនតែនដូចគេលេងអត់អញ្ចឹងទេតែនេះមុខនេះគឺថាបើសិនខ្ញុំមានទំនុនវិញហ្នឹងមើលខ្ញុំនិយាយមែនណាកូនខ្មោចឯងកូនមកខ្មោចឯងកូនមកខ្មោចបណ្ដោយតែបសើរសើរគាត់បកកែផាត់មុខណាចុះបកកែ make up បកកែតែងតួហើយណាមួយទៀតគាត់អ្នកលោកបុកលហុងសោះយើងគិតមើលមើលខ្លាំងជាងអ្នក design ធម្មតាដែលយើងស្គាល់ធ្លាប់ស្គាល់អ្នក design ខ្លាំងខ្លាំងហើយចាញ់ប៉ិនេះណាខ្មោចទេខ្ញុំអត់ខ្លាចត្រង់អីឯងមុខអញ្ចឹងខ្ញុំអាចយកកម៉ាខ្ទប់មុខបានព្រោះខ្លួនអត់អីបាទព្រោះជើងនៅស្អាតជើងសនឹងជើងសឃើញទេ
ក៏តើក្រុមឯងយប់នេះគឺថាឃើញខ្មោចស្អាតល្អអញ្ចឹងឥឡូវខ្ញុំចង់និយាយថាអញ្ចេះចង់និយាយថាកំណត់នៃការច្នៃប្រឌិតភាកច្រើនគឺការចេញពីពួកគាត់បែបអញ្ចឹងណាអញ្ចឹងខ្ញុំឲ្យតម្លៃទៅលើការតុបតែងរបស់គាត់អញ្ចឹងជូនពរឲ្យមានសំណាងល្អនៅក្នុងយប់នេះចាអរគុណអរគុណបាទសូមបច្ច័យសុខីហើយសូមជម្រាបជូនដល់ប្រិយមិត្តទស្សនិកជនសម្រាប់ការគ្រប់គ្រងបាទសម្រាប់ម៉ែអ៊ុយជិតគឺមានលេខសម្គាល់គឺលេខ5ចាបាទអរគុណជូនពរពេលថ្ងៃនេះអរគុណជូនពរបងប្អូនយើងគ្រប់គ្រងភាសាជួយកាត់ច្រើនអរគុណបាទសូមជួយសម្រាប់បានបាទសូមអរគុណសូមកម្លាំងចិត្តជូនដល់អ្នកម៉ែអ៊ុយជិតចំណេញបុកលហុងក៏ប៉ុន្តែសម្ដែងណាតួអីក៏ដាក់ចិត្តដល់ហើយសម្ដែងគឺបានល្អមែនទែនអរគុណច្រើនអរគុណបាទសូមជើញបាទសូមគោរពជើញ Cambodia's Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល